ជំរាបសួរពុកម៉ែបងអូនថ្ងៃនេះមើលនាងខ្ញុំស្រីអូនធ្វើបង្គាជ្រក់ញ៉ាំតោះពុកម៉ែបងអូនមើលនាងខ្ញុំរើសបង្គាទាំងអស់គ្នាណាថ្ងៃនេះសុំលួចបង្គារបស់អ្នកម្ដាយ10គ្រាប់ហើយអ្នកទាំងអស់គ្នាកុំមាត់ណាកុំប្រាប់គាត់ប្រយ័ត្នឲ្យគាត់ដឹងវាយខ្ញុំហើយបើអីគាត់ទឹកលក់បង្គាស្រែក៏លក់បានរៀងថ្លៃដែរអូថ្ងៃនេះខ្ញុំធ្វើបង្គាអត់ច្រើនទេតែចំនួន10គ្រាប់ទេព្រោះឯងផ្លាច់បាយចុះខ្ញុំអត់សូវចេះធ្វើទេខ្ញុំរៀនធ្វើលើកដំបូងរៀនធ្វើដំបូងឲ្យអ្នកទាំងអស់គ្នាមើលឥឡូវគោះបង្គាដាក់ចានហើយយកកដងទឹកសុទ្ធដាក់បឺតវាយកកដងទឹកសុទ្ធដាក់បឺតវាយកតាអាកាហមខាងក្នុងខាងក្នុងបានហើយអ្នកទាំងអស់គ្នាអសយើងទុកមួយដន្លែកវាទៅអាកាហមយើងបឺតវាយកមកនិយាយរួមទៅបង្គាហ្នឹងខ្ញុំធ្វើបែកអស់ឡើង3គ្រាប់ហើយអ្នកទាំងអស់គ្នាអើយខ្ញុំអត់សូវចេះបើកកដងទឹកសុទ្ធវាຕົនពេកចុះបើសិនជាមានកដងទឹកសុទ្ធរៀងរឹងទៅបើកមកវាសូវបែកទេ10គ្រាប់សល់តែ7គ្រាប់ទេពុកម៉ែបងអូនអើយស្ដាយណា3គ្រាប់ទៀតបែកអាលីងគ្មានសល់ទេមាត់ឆឹងហ្មងគាត់ក៏ហមឥឡូវបង្គារបស់នាងខ្ញុំបានបើកយកកដងទឹកសុទ្ធបើកដាក់ក្នុងចានឲ្យហើយអស់ហើយវាសល់តែ7គ្រាប់ទេពុកម៉ែបងអូនអើយឥឡូវមកលាយទឹកត្រីទឹកត្រីរៀងច្រើនតិចទៅពុកម៉ែបងអូនឲ្យវារៀងប្រៃទៅបង្គាយើងអត់ខូចយើងដាក់កូរគ្រឿងផ្សំមានអីច្រើនទេមានតារ៉ូឌីបន្តិចទឹកត្រីបន្តិចស្ករបន្តិចប៊ីចេងបន្តិចទៅបានហើយហើយមានទឹកក្តៅអ៊ុនៗបន្តិចទៅដាក់លាយចូលគ្នាលាយលាយលាយចាក់ទឹកត្រីចូលទៀតបាទអូយដល់មកប្រៃហោះហើយហ្មងហ្នឹងតើកូននឹងធ្វើអីផ្លាច់ផ្លាច់ទេអ្នកទាំងអស់គ្នាឃើញគេធ្វើតំណងបៃរៀនធ្វើតាមគេទៅមើលមិនដែរនិយាយថាមានណយទេចេះដែរតែបែកអស់ហើយបងទាឥឡូវចាក់ចូលពុកម៉ែបងអូនអើយខ្ញុំផ្លេចរៀបរាប់គ្រឿងរបស់នាងខ្ញុំមានម្ទេសមានខ្ទឹមសស្លឹកខ្ទឹមអីហ្នឹងហាន់វាឲ្យម៉ត់ឆឹងទៅមើលហើយដាក់ចូលទៅបន្ទាប់ពីចាក់ចូលរួចនាងខ្ញុំបានយកខ្ទឹមម្ទេសស្លឹកខ្ទឹមអីហ្នឹងអូយកមកចាក់ចូលមកពុកម៉ែបងអូនដាក់ត្រាំវាទៅត្រាំវាតែមកយប់អីហ្នឹងអ្នកទាំងអស់គ្នាអាចយកមកញ៉ាំបានហើយហើយបើអ្នកទាំងអស់គ្នាមានទូទឹកកកអីប្រសេដាក់ក្នុងទូទឹកកកទៅហើយយកកំប៉ុងអីបាត់កម្រោវាឲ្យចិត្តទៅណាអ្នកទាំងអស់គ្នាអរគុណសម្រាប់ការតាមដានវីដេអូរបស់នាងខ្ញុំឥឡូវបង្គាជ្រក់របស់នាងខ្ញុំបានរួចរាល់ហើយពុកម៉ែបងអូនបើសិនជាចូលចិត្តនាងខ្ញុំហើយវីដេអូរបស់នាងខ្ញុំក៏ផ្លិចជួយចុច like ចុច share ម្នាក់មួយផងណាអរគុណបាយបាយ